បដួលពឹក នេះបងប្អូនអើយបើមើលមីខាអ្វីត្បិតតែកំពុងតែកាន់ទុកលោកតាទើបតែទទួលមរណភាពតែគាត់ពិតជាធ្វើបានល្អទាត់ឲ្យកីឡាករចិនខូចជើងនៅក្នុងទឹកទី1បាត់ទៅហើយអ្វីដែលសំខាន់ក៏ចូលរួមរំលែកទុកទៅដល់គ្រួសាររបស់លោកគ្រូអេភូថងផងដែរក៏ដូចជាអ្នកគ្រូសសម៉ាលីបាទហើយមេគាថ្ងៃនេះគាត់ធ្វើបានល្អអ្វីត្បិតតែគាត់កំពុងតែមានទុកជាទម្ងន់នៅក្នុងក្រុមគ្រួសាររបស់គាត់ មើលមើលមេគាជាមួយនឹងអ៊ីចៅបាទចឹងកីឡាករចិននេះមិនធម្មតាទេលបឈ្នះភក្តីគុណខ្មែរញ៉ាំកណ្ដាលប្រឈុំចឹងសង្ឃឹមថាមើលមេគាសងសឹកចំនួនឲ្យបានសម្រេចនៅក្នុងថ្ងៃនេះបាទចូលដល់ថ្ងៃកណ្ដាលគ្រប់គ្រងការប្រកួតលោកខំសុជាចូលមកដល់ស្វាគមន៍មកជួយម្នាក់អ្នកឆ្វេងមួយរបស់មើលមេគាអ្នកជើងទៀតបាទយីចូលគេថាមួយមួយបាទទឹកមុខគឺថាមកមែនទេសម្លក់សម្លឹងទៅលើមើលមេគាកំពុងតែរកចន្លោះខ្វះខាតធ្វើម៉េចជួយដួលមើលមេគាស្លាប់ដូចយ៉ាក់ដីពេញខ្មែរដែរបាទមើលមេគានេះមិនងាយទេបាទមិនងាយសម្លក់នេះក្តារទេមកជួយក្រោមដល់មើលមេគាមេគាយ៉ាក់ចលោមួយ គីឡូមួយទៀតពីរពីចូលកន្លះកចិនចាក់ចូលផ្លូវខាងក្រោមមួយរបស់ពេលទៀតបាទធាក់ឆ្វេងមួយទៀតចូលធំសុទ្ធបាទទឹកទី1ការប្រកួតមាន3ទឹកចាក់ចូលក្រោមចាក់ទៅចាក់មកទាត់ក្រោមមកជើងទៀតក៏ជើងរាប់ជាប់ពីកីឡាករចិនពីចូលមេភីបាទកពកពប៉ុនគ្នាទៅមកលោកឆ្វេងលោកស្ដាំចាក់ជើងក្រោមមួយទៀតចូលពេញបាទអត់ទាន់មានអាការៈអីជើងស្ដាំណែចាប់តាមចេញធាក់ឆ្វេងមួយទៀតកាត់គូផ្លូវស្ដាំមួយសងមកវិញយកជើងរាប់ជាប់ពីមុនមេភីកីឡាករប្រជាជាតិកម្ពុជាយ៉ាក់មួយទៀតរបស់មេភីសងឆ្វេងពីកាត់គូផ្លូវមួយចូលពេញបាទក្រហមបាត់ហើយបាទសាច់សងគេដាក់ដាក់ក្រហមហើយពីបីជើងហើយចាប់តាមលំដាក់ជើងមានលោតលោតទៀតជើងព្រេងអេតាមហើយតាមហើយលោតលោតមែនបាទអូនេះ 5, 6, 7, 8.